អាចកំបាំងនៃភាពរីកចម្រើនសម្រាប់ជីវិតគឺការចេះគ្រប់គ្រងខ្លួនឯងយើងទាំងអស់គ្នាគឺមិនមានពេលវេលាច្រើននោះទេពីមួយថ្ងៃទៅមួយថ្ងៃពីមួយម៉ោងទៅមួយម៉ោងតែយើងមានផលិតភាពនៅក្នុងដំណើរជីវិតជាលទ្ធផលល្អមិនល្អប្រចាំដំណើរជីវិតរបស់យើងប្រចាំថ្ងៃតើទទួលបានលទ្ធផលទាំងនោះច្រើនឬក៏ទាបប៉ុណ្ណានៅកន្លែងនេះគឺបងប្អូនត្រូវតែចេះចាប់ផ្ដើមពីការគ្រប់គ្រងខ្លួនឯងទៅមុនអ្វីដែលគ្រប់គ្រងមិនបានជាពិសេសរឿងទាំងឡាយដែលស្ថិតនៅក្រៅខ្លួនយើងគួរគុំគិតវាជាអត្ថភាពមនុស្សជាទូទៅចូលចិត្តគិតរឿងខាងក្រៅមុនគិតរឿងខ្លួនឯងរឿងខាងក្រៅគឺជារឿងដែលមិនមែនស្ថិតក្នុងការគ្រប់គ្រងរបស់យើងយើងមិនអាចហាមឃាត់ថារឿងខាងក្រៅមិនឲ្យកើតឡើងឬក៏កើតឡើងតាមតែចិត្តយើងនោះទេប៉ុន្តែយើងអាចហាមឃាត់ខ្លួនឯងបានឬក៏ធ្វើឲ្យខ្លួនឯងទៅណេះទៅណោះធ្វើកិច្ចការនេះកិច្ចការនោះគិតបែបនោះគិតបែបនេះគឺបានតាមរយៈការចេះគ្រប់គ្រងខ្លួនឯងហើយអ្វីវាមានភាពចាំបាច់ទៅលើជាការដើមទីនៃភាពរីកចម្រើននៅក្នុងដំណើរជីវិតផ្ដើមចេញពីការគ្រប់គ្រងខ្លួនឯងការគ្រប់គ្រងខ្លួនឯងផ្ដើមចេញទី1គឺការគ្រប់គ្រងគំនិតការគ្រប់គ្រងនៅរាងកាយដំណើររាងកាយរបស់យើងសុខភាពរបស់យើងការគ្រប់គ្រងនៅចំណេះចំណាងរបស់យើងការគ្រប់គ្រងនៅពេលវេលារបស់យើងតើបងប្អូនមានលទ្ធភាពនៃការគ្រប់គ្រងខ្លួនឯងប៉ុណ្ណាដែលប្រៀបធៀបជាមួយនឹងពេលវេលាជីវិតរបស់យើងប្រចាំថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃតើដំណើរនៃការគ្រប់គ្រងរបស់ខ្លួនឯងឆ្ពោះទៅរកគោលដៅអ្វី្វេត្បិតតែវាជាចំណែកមួយស្ដាប់ទៅវាដូចជាវែងឆ្ងាយប៉ុន្តែបងប្អូនអាចគិតខ្លីៗបានថាតើពេលនេះបងប្អូនអាចគ្រប់គ្រងខ្លួនឯងបានហើយឬនៅបើងាកទៅតទៅនឹងហិរញ្ញវត្ថុវិញក្នុងភាសាហិរញ្ញវត្ថុគេថាបើចេះគ្រប់គ្រងហិរញ្ញវត្ថុគឺចេះគ្រប់គ្រងខ្លួនឯងបើចេះគ្រប់គ្រងខ្លួនឯងគឺចេះគ្រប់គ្រងហិរញ្ញវត្ថុនេះបើយើងនិយាយក្នុងភាសាហិរញ្ញវត្ថុប៉ុន្តែបើយើងនិយាយមកក្នុងភាសាដំណើរជីវិតជីវទៅប្រចាំថ្ងៃពេលណាដែលយើងចេះគ្រប់គ្រងខ្លួនឯងយើងនឹងស្វែងយល់ឃើញថាខ្លួនយើងមានធម្មពលអ្វីខ្លួនយើងមានចំណុចខ្វះខាតអ្វីហើយបច្ចុប្បន្ននេះយើងស្ថិតក្នុងលក្ខខណ្ឌជីវិតបែបណារាប់តាំងពីទំនាក់ទំនងនៅក្នុងសង្គមរាប់តាំងពីឋានៈយសៈរបស់យើងរាប់តាំងពីតួនាទីរាប់តាំងពីចំណូលប្រចាំថ្ងៃរាប់តាំងពីអ្វីដែលយើងកំពុងមានមិនថាជាទ្រព្យសម្បត្តិឬក៏សម្ភារៈលទ្ធផលទាំងអស់នេះវាទទួលបានលទ្ធផលល្អឬក៏មិនល្អសប្បាយឬក៏មិនសប្បាយវាកើតចេញពីការគ្រប់គ្រងខ្លួនឯងមនុស្សដែលចេះគ្រប់គ្រងខ្លួនឯងទោះបីជាគាត់ចង់ធ្វើឆ្កួតលប់ក៏គាត់ធ្វើឆ្កួតលប់បានល្អទោះបីជាគាត់ចង់ធ្វើកិច្ចការអ្វីមួយភាគរយខ្ពស់គឺទទួលបានលទ្ធផលល្អពីព្រោះថាមិនមែនតែគាត់ធ្វើទៅវានឹងសម្រាប់គ្រប់គ្រងប៉ុន្តែគាត់អាចដឹងវាស់វែងបាននៅអ្វីដែលគាត់អាចធ្វើបានហើយអ្វីដែលគាត់មិនអាចធ្វើបានគាត់នឹងមានលទ្ធភាពក្នុងការតម្រង់និងកែតម្រូវវានេះគឺជាគុណសម្បត្តិនៃការចេះគ្រប់គ្រងខ្លួនឯងការគ្រប់គ្រងខ្លួនឯងវាផ្ដើមចេញពីទី1គឺការគ្រប់គ្រងចិត្តទី2ការគ្រប់គ្រងអារម្មណ៍ហើយទី3គឺការគ្រប់គ្រងនៅសភាវៈខាងក្រៅដែលបងប្អូនមានកោដៅចង់ទៅប៉ុន្តែមិនមែនក្នុងដែនណាមួយដែលក្រៅពីដែនសមត្ថកិច្ចរបស់បងប្អូននោះទេកិច្ចការទាំងឡាយទំនាក់ទំនងទាំងឡាយរឿងនៅក្នុងសង្គមទាំងឡាយដែលស្ថិតនៅក្នុងដែននៃកិច្ចការងារដែលនៅក្នុងដំណើរជីវិតរបស់បងប្អូនគួរបងប្អូនកុំយកវាជារឿងទី1ឬក៏ជារឿងអត្ថិភាពពេលនេះបងប្អូនមានអាជីវកម្មអ្វីបងប្អូនត្រូវតែគិតថាខ្ញុំត្រូវតែបង្កើននៅផលិតភាពអាជីវកម្មប្រាក់ចំណូលនិងប្រាក់ចំណេញដល់របស់ខ្ញុំឲ្យបានប៉ុណ្ណេះប៉ុណ្ណោះឬនេះគឺជារឿងអត្ថភាពពេលនេះបងប្អូនមានជំនាញអ្វីមិនមានជំនាញអ្វីបងប្អូនត្រូវតែគិតតើខ្ញុំត្រូវតែបន្ថែមជំនាញអ្វីហើយជំនាញនេះអាចយកទៅដាក់នៅក្នុងទ្រព្យសម្បត្តិបែបណាជំនាញនេះអាចដាក់នៅក្នុងទីផ្សារបែបណាហើយគេមើលមកខ្ញុំទទួលបានលទ្ធផលបែបណាជាមួយនឹងលទ្ធផលនៃជំនាញរបស់ខ្ញុំតើខ្ញុំអាចរកចំណូលបានខ្ពស់ដែរឬបាត់ហើយនេះបងប្អូនត្រូវតែយល់ពីចំណុចនេះសំបីតែអារម្មណ៍របស់យើងក៏ដូចគ្នាដែរពេលណាដែលយើងចេះគ្រប់គ្រងនៅអារម្មណ៍របស់យើងវាក៏ជាចំណែកមួយនៃការគ្រប់គ្រងនៅសកម្មភាពខាងក្រៅដូចគ្នា
ពីព្រោះថាសកម្មភាពខាងក្រៅរបស់យើងរាល់សកម្មភាពទាំងអស់គឺតកតងនឹងអារម្មណ៍សម្ប័យដែលបងប្អូនធ្វើកិច្ចការអ្វីក៏ដោយបងប្អូនមួយម៉ៅបងប្អូនធ្វើមិនល្អទេបើបងប្អូនសុបាយបងប្អូនមានការតាំងចិត្តខ្ពស់បងប្អូនរីករាយបងប្អូនមានការតាំងចិត្តខ្ពស់ហើយនេះការគ្រប់គ្រងខ្លួនឯងបងប្អូនអាចព្យាយាមសម្លឹងព្យាយាមមើលមកខ្លួនឯងហើយអាចសួរមកខ្លួនឯងនៅសំណួរមួយចំនួនដូចជាតើពេលនេះតើខ្ញុំនឹងធ្វើអ្វីបន្តនៅថ្ងៃនេះឬក៏នៅខែក្រោយឬក៏ឆ្នាំក្រោយឬក៏នៅក្នុងឆ្នាំនេះតើអ្វីដែលខ្ញុំកំពុងមាននេះខ្ញុំពេញចិត្តដែរឬទេហើយអ្វីដែលជាតំណែងតំណងដែលខ្ញុំកំពុងមាននៅក្នុងសង្គមនេះខ្ញុំមានលទ្ធផលល្អបានប៉ុណ្ណាស្គាល់មនុស្សល្អល្អបានប៉ុណ្ណាអ្នកហើយបទពិសោធន៍ដែលខ្ញុំធ្លាប់ទទួលបានការបរាជ័យវាគឺជាមេរៀនយ៉ាងម៉េចដែលអាចបង្រៀនឲ្យខ្ញុំបានរីកចម្រើនឬក៏មិនរីកចម្រើនមិនថានៅក្នុងតំណងមិនថានៅក្នុងរឿងលុយកាក់មិនថានៅក្នុងការសិក្សាឬក៏មិនថានៅក្នុងកិច្ចការអ្វីមួយនោះទេរឿងនេះមនុស្សដែលចេះគ្រប់គ្រងខ្លួនឯងគឺជាមនុស្សអាចគ្រប់គ្រងនៅអ្វីៗសពយ៉ាងពិសេសទៅលើសកម្មភាពរបស់ខ្លួនធ្វើប្រចាំថ្ងៃមិនថារឿងសុបាយក៏យើងអាចគ្រប់គ្រងបានរឿងកាតុកក៏យើងអាចគ្រប់គ្រងនៅដំណោះស្រាយបានមិនមែនថាយើងមិនមានរឿងអ្វីតរិះសោះនោះទេប្រហែលថាកន្លែងនេះអ្វីសពយ៉ាងយើងត្រូវតែមានសតិមានគំនិតនៅក្នុងការគិតទុកជាការរំលឹករាល់អ្វីសពយ៉ាងដែលកើតឡើងក្នុងដំណើរប្រចាំថ្ងៃរបស់យើងជាមួយនឹងវីដេអូនេះតើបងប្អូនយល់យ៉ាងណាដែរជាមួយនឹងអ្វីដែលខ្ញុំលើកឡើងខាងលើទាក់ទងទៅនឹងការគ្រប់គ្រងខ្លួនឯងប្រសិនបើបងប្អូនមានអ្វីបន្ថែមចង់ចែករំលែកជាគំនិតល្អល្អចូលរួមនៅសក្តីល្អតរបស់គ្នាបងប្អូនអាចចែករំលែកនៅក្នុងវីដេអូនេះបានជាចុងក្រោយសូមជូនពរបងប្អូនមានសុខភាពល្អនិងជោគជ័យក្នុងដំណើរជីវិតសូមអរគុណ